គេដង្ហែសពសោះហ្នឹងណា អូ បងអា ហ៎ ចិត្តដល់រដូវចូលឆ្នាំថ្មីហើយបងឯងអត់ទៅផ្សារទិញសម្លៀកបំពាក់ថ្មីថ្មីទៅទៅរំនៅវត្តគេទេអី ព្រឹកមិញបងទៅផ្សារព្រីវែងតាំងពីព្រឹកហ៎ អញ្ចឹងហ៎បង ហើយតែទិញឲ្យវ៉ែវ៉ាន់ យើងទៅទិញផ្លែឈើផ្កាចាំបាច់ បាទ ទុកទទួលទេវតាឆ្នាំថ្មី បងទិញអស់1លានកន្លះ ស្លាប់ហើយហើយទិញអីទិញយ៉ាងហ្នឹង គេហុចបងមកភ្លេចលុយនៅផ្ទះ បងឯងនោះគ្មានលុយ100ទៅទិញគេទេដឹង ដល់ពេលមកដល់ផ្ទះហើយភ្លេចទៅខ្ចីគេ និយាយតែបងឯងអត់មានលុយហ្នឹងណា វាអត់មានសោះសម្រង និយាយហំណាស់សុទ្ធតែទិញ វា ផ្លែឈើ អត់មានលុយហើយចង្រៃអាខ្វះខាតទៀតណា ត្រូវឲ្យបងខ្ញុំក៏ខ្វះខាត ខ្ញុំធុញអាខ្វះខាតវាមិនប្រមាណទេស្អប់ក្រទៀត នំណាវាក្រទៀត អាក្រក្រទៅថៃនៅលហាម អូយបងឯងចិត្តទៅទៅហើយ អាកុំគិតពេកអូនអើយក្រមានធ្វើម៉េចឆាកជីវិតកើតមកធ្វើបុណ្យជាតិមុនវាមិនល្អ ចា ជាតិនឹងបន្តិចបន្តួចបាយមួយវែកមិនដែកមកគូធ្វើបុណ្យសមាទានសិល5ចាំសិល8កិច្ចការអ្វីអ្វីធ្វើជាអំពើល្អទៅអ្នកមានអូនឯងដឹងមានដោយសារអីអត់ មានដោយសារអីទៅ ខ្លះមានដោយសារកេងប្រវាញ់ខ្លះប្រើកម្លាំងពលកម្មដល់អ្នកក្រនឹងខ្លះយកដីអ្នកក្រអ្នកក្រមិនដែលទៅយកដីអ្នកមានទេ ចាបង ហ្នឹងហើយទោះបីបងរាល់ថ្ងៃគ្មានដីមកចង្អាមក៏បងមិនដែលយកដីពីណាទេ ខ្ញុំក៏មិនដែលយករបស់អ្នកណាដែរ សុកចិត្តសុំលោកនៅហ៎ មែនហ្នឹង បាទឥឡូវបងទៅហើយណា ចាបង ខ្លួនឯងហូបក្របឈូកអត់ អត់ទេ បើថាហូបឲ្យលុយមកបងទិញឲ្យហូប បងឯងនោះស្មានតែបងឯងនឹងទិញឲ្យឲ្យឆប់សិន ណា បើលើសម្លេងខ្ញុំស្រែកបងឯងត្រូវតែមកណា ហេហេសំដីស្រែកបងទៅរត់ប្តឹងសមត្ថកិច្ចណា អូយតម្រុំតែបងឯងទៅនឹងឧទាហរណ៍តែ មាន ខ្ញុំបងតែបេះបន្លែ វាមិនអីទេ គេចូលមកទៅ នៅបរាយទឹកដីខេត្តព្រីវែងហ្នឹងរៀបចំលំដាប់ថ្នប់ប្រជាការពារភូមិឃុំមានសមត្ថភាពហ្នឹងរៀបចំត្រឹមត្រូវណាហើយណាមួយប្រជាពលរដ្ឋក៏ចេះដឹងពីច្បាប់ទម្លាប់ដែរបងទៅហើយទៅប្រាប់ប្រជាពលរដ្ឋឲ្យបោសសម្អាតតាមផ្លូវតាមអីកុំឲ្យមានសម្រាមក្រែងអ្នកណាគេមកពីឆ្ងាយឆ្ងាយគេមើលទៅថាបរិស្ថាននៅខេត្តហ្នឹងមិនល្អឲ្យបងប្អូនប្រជាពលរដ្ឋហ្នឹងហើយយើងសម្អាតបរិស្ថានទាំងអស់គ្នាដើម្បីសុខភាពដើម្បីសម្រស់ស្រស់បំព្រងនៃប្រទេសជាតិ ហើយបងឯងនិយាយបានល្អណាស់ បងទៅហើយ ទៅចុះណាបងហឹមបានបងប្រៃមកនិយាយលេងជាមួយខ្ញុំទៅសុំសប្បាយចិត្តបានបន្តិចមិនអត់សោះឡើយទៅចំការគាត់បាត់ហើយទៅរកបាយបន្លែសិនអត់បានយកអីមកដាក់បន្លែសោះភ្លេចឲ្យឆឹងហើយបានអីដាក់ទៅដាក់កម្លាំងខ្ញុំបានប្រហែលទៅទៅ ព្រោះអ្វីតែម្នាក់ឯងនៅកណ្ដាលព្រៃយ៉ាងនេះហ៎ គេកណ្ដាលព្រៃណាទៅជាចំការរបស់ខ្ញុំតាលោកមិនចេះមើលទេអី កា អេ កូនអ្នកចំការមិនបានជាមានស្បែកសតលុបតលុនល្អខ្លាំងយ៉ាងនេះ ហើយយ៉ាងម៉េចកូនអ្នកចំការសបានទេ ហែវាធ្វើឲ្យបងសក្រិន ណខ្ញុំមិនមែនជាកូនក្មេងទេដែលមកកក្រិនខ្ញុំនោះ ហ្នឹងហើយព្រោះតែអូនគឺជាមនុស្សពេញក្រមុំទៅបានគ្រាន់តែឃើញភ្លាម យ៉ាងម៉េច គឺបេះដូងវាចង់ចេញមកក្រៅ ណែ ហ៎ កាត់រកបេះដូងមែនទេបានជាឃើញខ្ញុំបេះដូងចង់លោតចេញក្រៅនោះ មែនទេ ហើយអ្នកឯងជាអ្នកណាមកពីណាមិនបានជាការនិយាយស្ដីចេញមកឆ្លើយម្ល៉េះ ចង់ស្គាល់បង មែនហើយ ពេលដែលស្គាល់ឈ្មោះបងកំភៃណា រឿងឯងដែលខ្ញុំត្រូវភ័យ បងជាមហាមេចៅ ជាចៅ ដែលនៅត្រួតត្រានៅពេញព្រៃនេះ អូយនិយាយមិនទាន់ផុតពីមាត់ផងចៅ ដែលណាលេចនោមបាត់ទៅហើយ គេគេមកមិនភ័យជាប់ចៅហ្នឹងណា បលយោនេះ យ៉ាងម៉េច ហើយថ្ងៃក្រោយមិនត្រូវមកកណ្ដាលព្រៃម្នាក់ឯងចឹងទេប្រយ័ត្នអាណាមករំលោភបាត់ ខ្ញុំខ្ញុំមករត់ដងមិនដែលបានជួបលោកចៅ ហ៎ លោកចៅចង់មកចំការខ្ញុំខុសហើយខ្ញុំអត់មានអីអត់លោកលួចផងហ្នឹង អត់ជឿទេ អត់ជឿយ៉ាងម៉េច ដោះខោអាវចេញ ហើយ តិចទុកមាសក្នុងលីអូទេហ៎ ឈួតហើយ ហ៎ យើងគ្មានមាសលាក់ទៅក្នុង ដោះអាវលើចេញ យកមិនដោះ មិនដោះ គេក៏จะមក ឥឡូវមានប្រាក់អត់នៅក្នុងខ្លួនហ៎ យើងគ្មានទេមានប្រាក់មកពីណាមកដល់មកចំការនរណាគេដាក់មានប្រាក់មកតាមនោះ ច្បាស់ហើយហ៎ ច្បាស់ហើយ បើសិនតែអត់ប្រាក់នោះ យ៉ាងម៉េច ចង់រួចខ្លួនអំពីតម្រងស័កលុះត្រាតែ